នារីទាន់សម័យដូចខ្ញុំត្រូវតែមានពេលព្រឹកពេលថ្ងៃនិងពេលល្ងាចជាមួយនឹងក្រែម Revlon Super Lustrous ផ្ដល់នូវភាពទាក់ទាញពេញមួយថ្ងៃ។